Hello ឥឡូវនេះយើងមក unboxing ទាំងយកតែម្ដងជាមួយនឹង1995 skin 1995 skin នេះជាកាដូសម្រាប់ខ្លួនឯងចាហើយពេលខ្ញុំទិញហ្នឹងគឺទទួលបានគេថែមពីរនេះឲ្យទៀតដោយសារគេមាន pop up អញ្ចឹងយើងបានតម្លៃពិសេសហើយគេមានថែមជាកាដូផ្សេងៗឲ្យទៀតចាហើយទឹកគេនេះខ្ញុំបានពីរគូដោយសារអយចាំបានប្លែងមកនេះបងប្អូនចាទឹកគេនេះស្អាតមែនទេចាំមើលឥឡូវយើងមកមើលសាច់ cream របស់គេនេះខ្ញុំយកជាមួយនឹងអឺលេខ1ហ្នឹងហើយ face ទៅទៅគឺជាការ unboxing ពេលរាត្រីតែម្ដងដោយសារពេលថ្ងៃជួបរវល់ធ្វើការថ្ងៃនេះអត់ហ៊ាននិយាយយូរទេចាគឺ unboxing ពេលយប់នេះសប្បាយដែរ unboxing កាត់តែម្ដងបងប្អូនគេ wow, amazing ចុចចិត្តគេនេះសាច់លេខ1របស់គេសាច់រៀងអូសម្រាប់អ្នកស្បែករៀងសអញ្ចឹងចាអញ្ចឹងសាច់គ្រីមគេចេញមកគឺបែបធម្មជាតិហ្មងហើយវីដេអូក្រោយគឺខ្ញុំនឹងអឺ blend នៅលើមុខឲ្យបងប្អូនហ្នឹងហើយស្អាតមែនទែនសាច់មកវ៉ាវវ៉ាវខ្លាំងមែនទែនបងប្អូនគេជួបគ្នាវីដេអូក្រោយខ្ញុំនឹង blend នៅលើមុខ។